នេះល្អត្រង់ថាគេសម្បូរតំបន់មានសេវាគេអាចយើងទៅដល់ព្រំដែនថៃហើយយើងមកវិញយើងចូលទឹកធ្លាក់ថ្មដាបន្តិចទៅថតរូបនៅដល់បន្តិចទៅយើងក៏យើងចង់មុខទៅក៏មុខទៅដូចយើងមើលទៅក្រោមឃើញទេសភាពផ្លូវបងខាងស្នាមដៃខាងស្នាមដៃឃើញហ៎មើលពីនៅទៅអត់ខត់បាទខាងស្នាមដៃមើលទៅឃើញស្អាតទេអានេះឃើញចំហៀងផ្លូវបាទនេះយើងបើយើងជុំនេះយើងឃើញចំហៀងផ្លូវយើងឡើងមកដល់ហ្នឹងគឺចាប់ផ្ដើមឡើងភ្នំ1500ហើយផុតពីផ្លូវBopha Leak Klounហ្នឹងណាអញ្ចឹងចាប់ពីហ្នឹងទៅគឺផ្លូវភ្នំ1500ហៅភ្នំ1500ភ្នំទាំងអស់ហ្នឹងលាក់ស្រុកនៅហ្នឹងគាត់ហៅចេះគាត់ហៅបានពីរភ្នំ1500និងភ្នំ1500ប៉ុន្តែភាសានិយាយរបស់គាត់គឺហៅតែភ្នំ1500ប៉ុន្តែភាសាសរសេរគេសរសេរ1500អញ្ចឹងគេហៅតាមលេខគេដាក់1500តែគាត់ហៅតែ1500 ទេអញ្ចឹងគាត់អាចហៅបានពី1500ផងឬក៏1500ផង